ចាំរៀងហើយលិចធ្វើអ្វីថ្ងៃអើយអើយថ្ងៃឲ្យត្រង់ស្រពោស្រពន់ថ្ងៃទីបាំងរសៀលអារម្មណ៍ប្រែធំធ្ងន់ប្រាណដូចរែកពុនលែងធន់វង្វេងតែជាកូនភ្នំទៅជុំបោះខ្លួនអស់ហើយសង្រែសោកស្ដាយវិស័យរឿងប្រឹងអ៊ីប្រែរឿងខ្ញុំគឺរឿងបាញ់រែងកណ្ដាលចំបានសឹកសួរទីណាអូនអូននៅទីណាទីណាអូនបងនឹងស្ទើរសូនស្ទើរសូនស្ទើរសូនចិត្តកាយទ្រាំរីងរួយអូស្មៃរើមិនស្មៃអើយតែប្រមោថ្ងៃត្រូវខំមិនធ្វើហើយធ្វើហើយធ្វើតែស្អាតបារោសីលោជាទុតតវិហារោសីពេលណាអរាបងរែងសើមករោសីបងពួនយំរោសីនឹកមុំបងរោសីម្ដងម្ដងនួនអងបងនឹកអូនម្ដងម្ដងនួនអ